ទីតាំងទាំង5ក្នុងប្រទេសថៃល្បីថាមានខ្មោចលងកាចសាហាវណាស់ថៃជាប្រទេសមួយដែលសម្បូរទៅដោយរឿងរ៉ាវអបិយជំនឿមិនខុសពីខ្មែរយើងនោះទេនៅក្នុងប្រទេសថៃមានតំបន់និងកន្លែងជាច្រើនដែលគេជឿថាមានវិញ្ញាណកាចសាហាវលងបន្លាចគួរឲ្យព្រឺព្រួចបំផុតបើទោះបីជាបច្ចុប្បន្ននេះវិទ្យាសាស្ត្រមានភាពជឿនលឿនខ្លាំងយ៉ាងណាក៏ដោយក៏នៅតែមានមនុស្សនៅតែជឿទៅលើរឿងរ៉ាវខ្មោចលងនេះផងដែរនៅក្នុងវីដេអូនេះអេដមីននឹងបង្ហាញពីទីតាំងទាំង5កន្លែងនៅក្នុងប្រទេសថៃដែលគេជឿថាមានខ្មោចលងសាហាវបំផុតទី1ផ្ទះនារីស្លៀកឈុតសកាលពីឆ្នាំ2015មានក្មេងៗដែលមានវ័យជំទង់7នាក់បានមករស់នៅទីក្រុងបាងកកដែលមានទីតាំងស្ថិតនៅសង្កាត់ថាវិវត្តនាដោយសារតែពួកគេទទួលឥទ្ធិពលពីសូរ៉ាបានធ្វើឲ្យក្មេងៗទាំង7នាក់នេះហ៊ានចូលទៅក្នុងផ្ទះមួយនោះដែលគេនិយាយតៗគ្នាថាផ្ទះនេះមានវិញ្ញាណចងអាឃាតនិងលងសាហាវបំផុតបន្ទាប់ពីនោះមកក្នុងរយៈពេល3ខែក្រោយមកក៏មានដំណឹងថាពួកគេបាត់បង់ជីវិតដោយសារតែជួបគ្រោះថ្នាក់ចរាចរណ៍ដោយអ្នកដែលនៅក្នុងហេតុការណ៍នោះបាននិយាយថាគេឃើញនារីម្នាក់ស្លៀកឈុតសជិះជាមួយពួកគេទៀតផងបន្ទាប់ពីមានហេតុការណ៍ដ៏គួរឲ្យរន្ធត់នេះរួចមកនៅរយៈពេល2ទៅ3ខែក្រោយមកក្មេងប្រុស2នាក់ទៀតក្នុងចំណោមពួកគេក៏បានស្លាប់ដោយសារតែអគ្គីភ័យឆាបឆេះផ្ទះពេលនោះចាស់ផ្ទះដែលនៅផ្ទះទល់មុខក៏បាននិយាយថាគេបានឃើញនារីស្លៀកឈុតសចូលទៅក្នុងផ្ទះនោះមុនពេលដែលអគ្គីភ័យឆាបឆេះឡើងមានតែក្មេង2នាក់ប៉ុណ្ណោះដែលរស់នៅដល់សពថ្ងៃទី2អគារថៃសង32ជាន់អគារមួយនេះត្រូវបានគេបោះបង់ចោលអស់រយៈពេលជាង20ឆ្នាំមកហើយសាកសពចំនួន5នាក់ត្រូវបានគេប្រទះឃើញក្នុងអគារនេះដោយសាកសព3នាក់បានលោតសម្លាប់ខ្លួនពីលើអគារសាកសព2នាក់ត្រូវបានរកឃើញបាក់ដៃបាក់ជើងនិងបាក់ឆ្អឹងដោយត្រូវគេវាយឲ្យស្លាប់និងមួយទៀតគឺចងកសម្លាប់ខ្លួនដោយបន្សល់ទុកនៅសារមួយដល់គូស្នេហ៍ថាជាយាមចងចាំនៅអ្វីដែលល្អល្អសំទោសប្រសិនបើវាមិនទាន់គ្រប់គ្រាន់អ្នកដែលជីឆ្លងកាត់ទីនោះបាននិយាយថាពួកគេតែងឃើញមានស្រមោលខ្មៅរបស់មនុស្សលោតពីលើអគារម្ដងហើយម្ដងទៀតទី3ផ្ទះនារីរកស៊ីផ្លូវភេទផ្ទះមួយនេះត្រូវបានគេបោះបង់ចោលអស់រយៈពេល40ឆ្នាំមកហើយនៅទីនេះមាននារីជាច្រើនបានចាញ់បោកគេតាមរយៈការសន្យាថានឹងរកការងារឲ្យធ្វើប៉ុន្តែត្រូវបានគេនាំយកមកលក់និងបង្ខំឲ្យបម្រើភ្ញៀវទាំងមិនទាន់គ្រប់អាយុផងពួកគេបានធ្វើទារុណកម្មទាំងផ្លូវកាយនិងផ្លូវចិត្តទាំងខ្លួនមានជំងឺរហូតដល់ស្លាប់ទៀតផងហើយទីនោះក៏ត្រូវបានគេហៅថាភ្នៅស្រីពេជ្រាមកទល់នឹងពេលនេះផ្ទះមួយនេះនៅតែជាកន្លែងដែលគេមិនហ៊ាននៅក្បែរឡើយទី4ទីលានដាក់សាកសពរថយន្តនៅទីនេះតែតែមានរឿងរ៉ាវចម្លែកចម្លែកបានកើតឡើងជាញឹកញាប់អ្នកដែលបានជិះឆ្លងកាត់ទីនេះបានឃើញមនុស្សឆ្លងកាត់ខ្នល់ប៉ុន្តែពេលគាត់ចោះមើលក៏មិនមានឃើញអ្វីឡើយអ្នកជិតខាងដែលរស់នៅក្បែរនោះបានឮសំឡេងច្រៀងរាំជល់កៅព្រមទាំងសំឡេងគោះស្គរជាច្រើនដងក៏បានទៅប្តឹងប៉ូលីសប៉ុន្តែពេលទៅដល់ស្រាប់តែមិនឃើញនរណាម្នាក់នៅទីនោះឡើយក្រៅពីសាកសពរថយន្តចាស់ចាស់ដែលគេយកមកចោលតែគេជឿថាពិតជាមានប្រលឹងឬវិញ្ញាណកាចសាហាវនិងគ្មានអ្នកណាហ៊ានមកក្បែរទីនេះឡើយទី5អគារខ្មោចសាធនយូនីកក្រុងបាងកកជឿជាក់ថាអ្នកដែលធ្លាប់ទស្សនាខ្សែភាពយន្តរឿង The Promise ឬមិត្តជាទីនឹករលឹកមុខជាបានស្គាល់នៅអគារចំណាស់មួយនេះដែលជាអគារមួយត្រូវបានគេបោះបង់ចោលដោយសារតែជួបវិបត្តិសេដ្ឋកិច្ចនៅឆ្នាំ1997មកទល់បច្ចុប្បន្ននេះអគារនេះនៅតែត្រូវបានគេចាត់ទុកថាជាអគារខ្មោចដ៏គួរឲ្យខ្លាចមួយដែលមានទីតាំងស្ថិតនៅចំកណ្ដាលក្រុងបាងកកព្រោះតែមានរឿងរ៉ាវចម្លែកចម្លែកជាច្រើនបានកើតឡើងហើយពុំទាន់មាននរណាម្នាក់ហ៊ានប៉ះពាល់ឬធ្វើការកែច្នៃទម្រង់អគារនេះឡើយដោយទុកវាចោលនៅឯកឯងកណ្ដាលទីក្រុង
បាទលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនេះគឺជាទីតាំងទាំង5ក្នុងប្រទេសថៃដែលគេល្បីថាមានខ្មោចលងកាចសាហាវបំផត់អរគុណសម្រាប់ការទស្សនាវីដេអូនេះដល់ចប់កុំភ្លេចចែករំលែកវីដេអូនេះទៅកាន់មនុស្សដែលអ្នកស្គាល់